អ្នកច្រកស្រូវអ្នកច្រកស្រូវកំឡោះសង្ហាបានប៉ុណ្ណឹងឥឡូវឡោះប៉ុណ្ណឹងសិននឹងនិយាយរ៉ែដែរណាច្រើនម៉ោងច្រើនម៉ោងបី